ជាស្ដែងនៅក្នុងអ្វីដែលអាដាមហេស៊ូបានលើកត្រួសត្រាសម្បាញ់មិញនេះនៅក្នុងរយៈពេល8ខែនេះជំរុញយើងបានជំរុញដំឡើងប្រាក់បៀវត្សអបបរបាបាទ202ទៅ204ឆ្នាំទៅ200ទៅ204ដែលធ្វើឲ្យប្រាក់ឈ្នួលអបបរមាបូកទាំងអត្ថប្រយោជន៍ផ្សេងៗពី221ទៅ232ក្រុមប្រខែហើយយើងនឹងបន្តនៅក្នុងការពិនិត្យលទ្ធភាពរុញតទៅទៀតបាទមិនមែនចប់ទេពីមុនតែ40ដុល្លារទេឥឡូវឡើង200ជើងហើយពីមុនយើងប្រៀបធៀបទៅប្រទេសមួយចំនួនយើងទាបជាងគេឬស្មើគេឥឡូវយើងខ្ពស់តែយើងត្រូវគិតគូរដោយបងប្អូនជាប់ជាប្រចាំអត្ថប្រយោជន៍ផ្សេងផ្សេងផងដែរទី2ពង្រឹងរបបថែទាំសុខភាពជូនអ្នកនៅក្នុងបន្ទុកបេឡាសន្តិសុខសង្គមពីមុនមានតែកម្មករកម្មការនេះបុគ្គលិកនៅក្នុងទេដែលមានបសសគ្រូសាអត់មានទេឥឡូវយើងបង្កើតរូបមន្តថ្មីមួយទៀតដើម្បីឲ្យអាចចូលរួមបានតាមរបបសមាជិកដើម្បីឲ្យកូនរបស់ខ្លួនរាប់តាកូនធំអាយុ5ជាងរហូតដល់កូនបើស្គាល់កូនធំអាយុ5ជាងមីងមែនទេនៅខេត្តបាត់ដំបងឯងសម្ដែងសួរថាកូនបើអាយុប្រហែលអីកូនច្បងអាយុប្រហែលគាត់ថាអាយុ51កាលមុនបើគ្រួសារប្រពន្ធធ្វើការបានតែប្រពន្ធទេបសសទេប្តីទៅគឺអត់មានអីគ្រប់ឥឡូវយើងអាចបង់យើងគិតដូចមួយថ្ងៃ500រៀលមួយខែ15,000ជាងអញ្ចឹងគាត់អាចទទួលយកផលទីបានមន្ត្រីរាជការយើងដូចគ្នាកាលមុនតែអ្នកដែលធ្វើការឥឡូវយើងអាចមានលទ្ធភាពជំរុញបន្ថែមជួយបដិភាកបន្ថែមនៅក្នុងកិច្ចការនេះប៉ុន្តែកិច្ចការនេះគឺរត់ដឹងបន្តយកចិត្តទុកដាក់ឥឡូវមកដល់ម៉ោងនេះយើងមានខែទឹកតំខែមីនាណាអ្នកដែលចោះឈ្មោះបុគ្គលិកក្នុងបន្ទុកមាន36,985អ្នកហើយបុគ្គលិកស្វ័យនិយោជន៍ដែលអ្នកមានអាជីវកម្មខ្លួនឯងបាទដោយអ្នកប្រកបអាជីវកម្មខ្លួនឯងក្នុងក្រៅប្រព័ន្ធជាច្រើនមាន150,000អ្នកជាងហើយបានចោះឈ្មោះទៅលើកម្មវិធីនេះបាទដែលបានទទួលផលជាបណ្ដាបណ្ដាយើងបានដាក់អនុវត្តកម្មវិធីប្រុសប្រដាវិជាជីវៈបច្ចេកទេសដល់យុវជន1,500,000ទៀតដើម្បីអីអ្នកខ្លះគេថាគោលនយោបាយបរតាបាលអាណត្តិនេះដាក់ចេញទៅគឺកម្មវិធីជំនួយសង្គមទាំងអស់អត់ប្រកួតប្រជែងទេខ្ញុំថាមើលឲ្យច្បាស់កម្មវិធីជួយសុខភាពពិតណាស់យើងគិតថាជាជំនួយសង្គមប៉ុន្តែការជួយសុខភាពរបស់កម្មករកម្មការនេះគឺបង្កើនផលិតភាពឲ្យគាត់តែគាត់មានសុខភាពល្អគាត់ផលិតបានកាន់តែច្រើនហើយនេះគឺជាការពិតបាទទី2ការបដិសេធមួយលាន540,000នាក់មិនមែនគ្រាន់តែថាជាការយកថវិកាទៅចាក់ក្នុងការបដិសេធដើម្បីបានបដិសេធដើម្បីអីដើម្បីឲ្យកូនចៅប្រជាពលរដ្ឋជាពិសេសអ្នកក្រីក្រយុវជននៅគ្រួសារក្រីក្រទីរងហានិភ័យបានទទួលការបដិសេធដើម្បីគាត់បង្កើនផលិតភាពហើយផលិតភាពនេះគឺជាអ្វីដែលធានានិភាពប្រកួតប្រជែងរបស់កម្ពុជាបាទបរិមាណល្អហើយប៉ុន្តែត្រូវបង្កើនផលិតភាពបើន័យថាម៉េចម្នាក់ធ្លាប់តែផលិតកម្រិតបឋមទេឥឡូវគាត់ធ្វើការនឹងបដិសេធគាត់ទៅបង្កើតផលិតមកជុំបានន័យថាគាត់ធ្លាប់ផលិតមួយថ្ងៃបានតែមួយអាវឥឡូវគាត់ផលិតមួយថ្ងៃបានពីរអាវធ្លាប់តែផលិតអាវគុណភាពមិនសូវល្អទឹកដីគាត់ខ្លាំងគាត់ផលិតអាវផលិតបានគាត់បានប្រាក់ខែច្រើនធ្លាប់តែមានសមត្ថភាពធ្វើការនៅរោងចក្រកាត់ដេរឥឡូវគាត់អាចដូរទៅរោងចក្រដំឡើងផលិតគ្រឿងបង្គុំអគ្គិសនីនេះហើយគឺជាការប្រោសប្រាលដើម្បីឲ្យបងប្អូនយើងជាពិសេសរួមទាំងអ្នកក្រៅប្រព័ន្ធដើម្បីមានលទ្ធភាពចូលរៀនស្វ័យនិយោជន៍ក៏ដោយគាត់ផលិតខ្លួនឯងគាត់លក់ខ្លួនឯងជាងការគាត់ចាប់ផ្ដើមជាងគំនូរមិនសូវស្អាតគាត់ចង់គាត់ស្រឡាញ់ណាស់តែលក់មិនដាច់គូមិនសូវស្អាតឥឡូវគាត់ចោះឈ្មោះចូលរៀនរត់ផ្ដោទាំងបៀវត្តប្រចាំខែដោយ280,000ប្រាក់ឧបត្ថម្ភទៀតគាត់មករៀនជាមួយលោកគ្រូជំនាញក្នុងសាលាបានវិញ្ញាបនបត្រចេញទៅគាត់គូសកាន់តែស្អាតលក់កាន់តែដាច់អានឹងហើយផលិតភាពរបស់គាត់នោះ
យ៉ាងសួរថារដ្ឋធ្វើអីគោលយោបាយយើងមិនត្រឹមតែតេទៀងវិនិយោគថ្មីបង្កើតការងារទេតែយើងត្រូវគិតអំពីសុខភាពនិងសមត្ថភាពរបស់ប្រជាពលរដ្ឋរបស់យើងហើយបងប្អូនដែលទទួលផលផលគឺកម្មករនិយោជិតនិងបងប្អូនប្រជាពលរដ្ឋយើងទាំងក្នុងប្រព័ន្ធនិងក្រៅប្រព័ន្ធហើយខ្ញុំសូមលើកទឹកចិត្តដើម្បីឲ្យបងប្អូនទាំងសេដ្ឋកិច្ចក្នុងប្រព័ន្ធជាពិសេសក្រៅប្រព័ន្ធបន្តចុះឈ្មោះចូលរៀនតាមជំនាញតាមគ្រឹះស្ថានបណ្ដុះបណ្ដាលចែកទេវវិជ្ជាជីវៈរបស់ក្រសួងដែលបានរៀបចំឲ្យបាទសូមយកចិត្តទុកដាក់មកដល់ម៉ោងនេះយើងគិតថ្ងៃ19មេសាអ្នកចុះឈ្មោះ34,000 នាក់ហើយចូលរៀនហើយក្នុងនោះ 16,000 នាក់ជាងបានកំពុងបណ្ដុះបណ្ដាលសញ្ញាបត្របច្ចេកទេសកម្រិត1បាទឆ្នៃអ្នករៀនអាចរៀនជំនាញថ្មីបៀបការងារហើយឬមួយចាប់ផ្ដើមជាថ្មីឬបង្កើនសមត្ថភាពនិងទឹកដៃទៅក្នុងការងារដែលយើងកំពុងធ្វើដើម្បីថ្ងៃក្រោយបានសមត្ថភាពខ្ពស់អូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀថៃអូវើប៊ូស្ត្រងក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា